សាច់រឿងចាប់ផ្ដើមគឺស្ថិតនៅទីកន្លែងជំរំបណ្ដោះអាសន្ននៃប៉ាហងហ្វាំងលេវឺគឺកំពុងតែឈររងចាំហាលីនៅទីនេះមកដល់ភ្លាមគាត់ក៏លើកដៃអន់គោរពអ្នកហ្វឹកហាត់ហានថាបបបារងគឺកំពុងតែរងចាំនៅខាងលើដូច្នេះក៏សិននៅប៉ាហងហ្វាំងពួកគេបានលើកដៃឡើងអន់គោរពសូមស្វាគមន៍រៀមច្បងហានហើយជាថ្ងៃតាចាស់លេងហូក៏ស្ថិតនៅទីកន្លែងនេះផងដែរសូមចេញហាលីទៅនិយាយគ្នាលេងនៅខាងលើទូងเมื่อตะกอดกับปัจจิมินพิกมาเอียนในใจท่านในฝากทานโดยจียุวชนจำนวนกลอยคือปัจจิกวชับอาจับอารามครั้งหน้าขยมได้จีมรู้จำนวนนี้ในใจปีเอาไว้สังแต่เหมือนจังฮาลีในใจโตตะเวงปีสมัยระบาดเปียบรังในใจมองคือปัจจิทุนทงอครั้งหน้าเรื่องกรุบจังก็ตระบ้างก็ลองหัวเตยอยู่ให้โดยฉะนั้นขยมก็มันจังลมเลิกเรื่องอาติตการในบางการลังการเป็นบนเตะห้ามอาจารย์ที่เปียบรังจริงขยมมองในทางนี้คือมันเติมแต่องกุยผักตายในใจคะแนนเล็งแต่ปนังเตะไอ้ประสานบามีในไฟตระในใจในใจปรับขยมเอาประสานบาขมิ้นเตะขยมคือสมเลี้ยจะจริงแต่เวงให้แต่จารย์ลิงหูในใจตั้งอสมนายท่านในฝากทานคือโจทย์ในจีปีตรังดอได้ดิฉันให้ขยมได้จีมรู้จำนวนนี้คือมันจังใจไก่กองเวนชงไงเตะแต่ในฝากทานทรอบกัดเตะท่านในขนมปะลุยยนคือไม่มนุษย์และท่านในขนมกับตีบนปีนี้โดยทั่วการสนับในขนมปะลุยยนยูเตอร์ประกอบจีตระบางปุกเกตัมปีกรุบกรองเจจีมันคันจังจีการร้องกุณาแต่ใหญ่คลุนจีนปีปุกเกตัมปีหายเวทละมาการปะห้องฟังเมาปะห้องฟังตะมูนังคลายจีระบอบในฝากทายแต่ฮาลีในจีโตตะเวนขยมกมาได้บางกายหนึ่งจัดระบอบขยมชิมฝากได้มกดแต่ปนเนาะถ้าคือมันจังตัวบรรทกหนึ่งกิจการเงี้ยกรุบกรองปะเตดิฉันจีสนังละอ่อนสัจบังชันถึงก้นหนึ่งสัจบังลูให้ปุกกอดถึงปีคือจีนักกรุบกรองนั่งจัดการเงียบเซมเซ่ในขนมปะลุยจนเด็กขยมกบาสตันในขนมปะลุยจนมีพิลกัยเอาไว้ในระดับสไลด์สมกสมันจรันจังขยมปุจีเป็นเช่นสถานเพียบแบบนี้ขลังนะเมื่อหายตาจาลิงหูก้อนใจต่างดอดังหำทอมบางใจต่างตรองเตออายุการระบกวาดเนื้อซานแต่มาพยชนำติดแต่ปนอปสมัครเป็นนักฝึกขัดกับเดือดตีบุญหมอกกรุบกรองปะบรรทอเตดิฉันในปะห้องฟังตะมูประกอบจีเตอร์บาบอมพลายกระดมได้ระบกวาดจะชีมันคันเอาไว้ได้กุยบารมพอดนูคือคอนเสิร์ตได้สตันในขนมปะห้องฟังปุกเก็บประกอบจีประชมกหนึ่งปัญหาระบางการลังนี้จะชีมันคันแต่ฮารีในใจทาโจวิสนาทาซูคือจีเนกำนัดหนึ่งตะไตเมาจำได้แกเปิดทับปะคือขมิ้นเอาไว้กระปีกาจุบชมเนื้อหมกกัดมนุษย์เตเขาดิฉันให้เอาไว้กุบจางตะงอวิคือมิสเตอร์สเตจีเรื่องระหดบานไลให้ได้ปีสมัยได้บทเปรียบบ้านยังใบไม้นี้คือปัจจิมินการผู้เรียกว่าดำแต่เต้นจมูกหนึ่งอายุชีวิตคอนเสิร์ตตะงอนี้ครั้งนะปนท้ายบทเปรียบรับพลิกหายเนยขยมกดทรอบจีคอนเสิร์ตแต่สถานขนมปะห้องฟังได้ให้เลือกเป็นนิติประสมัครขยมกรุบกรองในปะห้องฟังเปิดแมนขยมเป็นบนม้าคือทรอบานทวการปะป้อนตึกการปะเพลย์ใบซ้ายก็ได้จิมนุษย์แต่สถานสปอนเต็มปรำบุญมุ่งจำนวนคลาได้ด้วยฉะนั้นบนตมองโปเกประกอบจีในมือเราขยมส่งซักมาดองมาเนี่ยเจจีมันคันด้วยฉะนั้นขยมกระทานในขนมการตัวยักษ์ดำในมูนีวิคือมันงีสรูเตเมื่อตาบนแถมในตกลงบะตึกการบทเปรียบรับบนแถมเตด้วยฉะนั้นขยมก็มันจังไอ้บทเปรียบรับโรงการปิดบะจมูกขยมลายฮาลิงกับกระลังด่าจะเจงแต่ตาจะลิงโฮปรับท่ารุนจำมันติสันก็กระบาบองหันกระนบตรอบระบกอจีเมากระนบตรอบนี้กระบาในจมูกหนึ่งก้อนระยะเปรียวระบโดยชนะมอกไฮสมาร์ทพิบระบวิคือในขนมการตบสกัดกำจัดในกำลังทำโปรวิจินเพลิงข้าพเจ้าที่ในขนมดอกมูนีวิกิจิสโนทำมาโปรระบบใบสายจันทรีกำลังตีปรำปีก่อนกระบาบทเทประธานชีวิตจนในขนมตักใดโกสปามูลานแต่ตามประมาณเวียถ้าจังกรณีวิกิจิมันแต่ตะบองพตกแต่ดาวิจิกยำใดขมายกอดกระทบบางประธานชีวิตตีจอกเวียมาสไฟโยลฟคัดระยะเปรียวระบโดยชนะในเพื่อดับบางประวิจับกูสตรีกำลังทับโปรวิจินหรือมือกคลุมซาระบบโปเกในตระบางกลมชัดด้วยซาแตงกยำใดขมายในเจชีมันคันก็กระบาดมองให้กระนอตรับได้ไม่ลำไรระบอกก่อนตั้งใบจานิจใจมองให้ก็คือกระนอตาจงสนมปอในเปิดดาปะห้องฟังมีกรุธนาไว้กัดล่างก็คือจงอ้อยนฟกัดหันจุยปะห้องฟังจำนวนใบน้องตานฟกัดหันคืออยู่ปรมดาเตแต่ฮาลีสงัดมอดเชนเนซินแต่จาริงหูก็ยินตั้งดาวนังหามทอมมาโดนเตียนบางยินตั้งถึงจมูกหนึ่งปะเต็มปรำปีกับเป็นโมโนคือเป็นจมินพิบอจ้าหนึ่งเรื่องคลังนะทำเวลาให้ปะพรมสัตว์คำวิจินหายหนึ่งปะประสาทเทนยื้อก็เติมบันจังในกรมได้ปะเพลย์ใบซ้ายตรวจสมัติหนึ่งเมื่อระดับในเมนลำไรระบบโปเกเติมบันปะเพลย์ใบซ้ายเล็บจะบะยกเตอสมัยแต่ปะชินชิวได้จีปะดำเนินกำลังคลังจิเกบอมพอดนึกน้องจะนำปะแต่ปรำปีก็ตระบานจังกรมปะเพลมิกีใบสักได้จำในแกปะได้ทอมในสมาชิกในขนมปั้นติงตัวแต่ปนอปะได้อากิคลุนบานปีสงครามการเป็นเลือกมนุษย์คือมีแต่ปะห้องฟังฮันนังปะจันอยู่แต่ปนอแต่บางเพคลุนโมการตึกได้เปิดเตะระบอนเนี่ยดอเตยได้พูดเชิงต่างออกนี้คือสเตอร์แต่คอมเมนต์ตีกลางชอยเชิงบอลยีดูชนะเตอคนนึงก็ได้จิมีน้อมหนึ่งขนมปะกอดคือปิจิเมียรำทักมาเอียนจมปูมกลีโฮเจนหายนังห้องฟูคลังนะปัตตาจนะก็ได้มีแต่กอดไม่ได้เตในขนมปะห้องฟังได้จิมนุษย์ท่านขนมกับดัตติบนกอดกบาลยีตังตอบตรงระบกอดตรงเวอร์ระบกอดตะบานเฟือพิมลกอดคือเมียรำทาซอกได้ยังไงเตจึงให้ดาวคัดเกิดสารบองเมื่อเพื่อสบายเรื่องปัญหาต่างนี้ถ้าตะเลือกคลุนดาวคัดแต่ดาวคัดเกิดจังไม่ได้ขยมจีจะทาประกอบจีทฟื้นดูจีขยมหนึ่งปีนี้ได้หายเราครบปีในระบาดตาจางลิงหูในใจเต๋อกบาลจัดดอดแบดดงระบฮันลีครั้งนะด้วยฉะนั้นกบาลจะตรวจสบัดตะใบมกยมปนัดเมื่อหนึ่งยกวิหรือสารตกเมาแล้วในจีประธานขยมกึมจังใหญ่ไวจรา
បានទេប៉ុន្តែបើតាមសមត្ថភាពរបស់ខ្ញុំនៅពេលនេះគឺសុទ្ធចិត្តយល់ព្រមទៅចោះហើយក៏បានបកគលឧបករណ៍ក្បួននៃការបង្កើត3មុខទៅឲ្យមនុស្សចំណាស់លេងហូបផងដែរថាឧបករណ៍ក្បួននៃការបង្កើតនេះខ្ញុំក៏បានធ្វើវាដោយខ្លួនឯងប្រសិនបើប៉ហងហ្វាំងប្រឈមមុខជាមួយនឹងបញ្ហាផ្សេងៗនៅថ្ងៃមុខនោះខ្ញុំប្រកាសជានឹងបានដឹងនិងមកជួយភ្លាមម្យ៉ាងទៀតខ្ញុំក៏បានយល់ពីពាក្យសម្ដីដែលប្រពាក់ប្រដាប់បាននិយាយបាញ់នេះផងដែរប៉ុន្តែចំណាអ្វីៗគ្រប់យ៉ាងទាំងអស់ដែលស្ថិតនៅក្នុងសកលលោកនេះគឺមិនអាចបំពេញតាមបម្រើការមនុស្សម្នាក់បានគ្រប់ជ្រុងជ្រោយបានឡើយហើយដូច្នេះអ្វីដែលប្រពាក់ប្រដាប់កំពុងតែត្រូវការនិងចង់បានបំផុតនោះគឺគ្មានអ្វីក្រៅពីសន្តិភាពផ្លូវចិត្តទេប្រសិនបើចិត្តរបស់ពួកយើងស្ងប់ស្ងាត់អ្វីៗគ្រប់យ៉ាងនោះនឹងកាន់តែល្អណាស់ហើយនៅថ្ងៃនេះបញ្ហាទាំងអស់ក៏ត្រូវបានចាប់សពគ្រប់អស់ហើយសង្ឃឹមថាប្រពាក់ប្រដាប់មើលថែខ្លួនឯងបានល្អផងតែចាន់លីងហ៊ូគាត់ក៏ពិនិត្យមើលក្បួននៃការបង្កើតរបស់ហានលីពីស្ដីដែលហានលីនិយាយមកគឺធ្វើគាត់ធូរចិត្តបានច្រើនខ្លាំងណាស់សម្លឹងទៅមើលផ្លាកភ្លើងរបស់លីហ៊ូជីនដែលជាលោកគ្រូរបស់ហានលីនឹងឯងម្ល៉េះយើងជឿជាមកក្រៅនិយាយសួរហានលីលោកម្ចាស់អ្វីទៅពីសម្ដីថាសន្តិភាពផ្លូវចិត្តនោះហានលីនិយាយលើកឡើងតើទៅជាមួយនឹងតាចាស់លីងហ៊ូតាំងពីដើមមកគាត់ក៏ចូលចិត្តជ្រៀតជ្រែកឱកាសតូចតាចតិចតួចហើយម្យ៉ាងទៀតក៏ចូលចិត្តនៅក្នុងការភ្នាល់គ្នាជាមួយនឹងអ្នកផ្សេងផងដែររឿងរ៉ាវជាច្រើនដែលគាត់បានឮនិងបានជួបពិបាកនៅក្នុងការធ្វើគាត់បំភ្លេចវាចោលដូច្នេះក៏បានធ្វើការរស់នៅរបស់គាត់គឺគ្មានភាពពេញលេញស្ងប់ស្ងាត់ដូចជាអ្នកផ្សេងបានឡើយដែលពីសម្ដីរបស់ហាលីនិយាយមកប្រមាណម៉ាត់នោះធ្វើគាត់មានអារម្មណ៍ថាធូរស្រាលនៅក្នុងចិត្តហាលីក៏និយាយគិតក្នុងចិត្តតើទៅជាមួយនឹងលោកគ្រូលីហ៊ូជីននឹងផងដែរលោកគ្រូប៉ះហងហ្វាំងរបស់លោកគ្រូខ្ញុំប្រកាសជានឹងខិតខំប្រឹងប្រែងការពារអញ្ចឹងអ្វីៗគ្រប់យ៉ាងហាលីនៅពេលនេះក៏បានយល់ពីចិត្តរបស់លីហ៊ូជីននិយាយមកកាលពីមុនហើយបន្ទាប់មកហាលីក៏បានមកដល់ទីកន្លែងស្ងប់ស្ងាត់មួយនៅក្នុងទីក្រុងថេនឆាំងដែលជាទីកន្លែងដែលលូវើជីងជាអ្នកកំណត់ហាលីគិតក្នុងចិត្តថាលូវើជីងគាត់គឺចូលចិត្តធ្វើសកម្មភាពដោយសម្ងាត់ខ្លាំងណាស់អញ្ចឹងក៏បានដំណើរការក្បួននៃការបង្កើតនៅខាងក្រៅដើម្បីការពារខ្លួនឯងបើធ្វើចូលនៅខាងក្នុងដំណើរការក្បួនគឺលើជននឹងបានដើរទៅមុខបន្តលូវើជីងគាត់ក៏បានបង្ហាញខ្លួននៅចំពោះមុខនិយាយថាសូមសរសើរនៅវកាឋានគឺពិតជាមនុស្សម្នាក់ដែលគោរពពាក្យសម្ដីខ្លួនឯងពិតមែនហើយដោយការរៀបចំរបស់គាត់នៅពេលនេះគឺមិនអត់ប្រយោជន៍ទេហាលីនិយាយតបទៅវិញលោកក៏បានបង្កើតដែលនៅលំហដោយរឿងមកបែបនេះគេចេញពីខ្សែភ្នែកមនុស្សដែលស្ថិតនៅក្នុងទីក្រុងថេនឆាំងតែមានអ្វីដែលត្រូវលាក់បាំងដែលពីក្រោយខ្នងឲ្យពិតប្រាកដទៅភ្លាមសម្ដីរបស់ណានឡុងនិយាយថាលបងលូខ្ញុំក៏បានប្រាប់លបងលូរួចហើយសម្លាញ់ហានគាត់គឺមិនមែនជាមនុស្សដែលស្ថិតនៅក្នុងកម្រិតទី4ធម្មតាម្នាក់ទេបន្ទាប់តែឡើងបងអាននៅដែនធម្មពលលំហនេះចេញហាលីនិយាយគិតក្នុងចិត្តថានេះគឺពិតជាណានឡុងពិតមែននិយាយថាខ្ញុំនឹកស្មានមកដល់ឡើយគឺអាចបានជួបជាមួយនឹងសម្លាញ់ណានឡុងនៅទីកន្លែងនេះម្ដងទៀតទេហើយគឺពិតជាធ្វើឲ្យខ្ញុំទៅកោហានមានការខ្ជិបអាខ្លាំងណាស់ណានឡុងក៏និយាយទាំងខ្ជិបអាត្រឡប់ទៅវិញផងដែរសម្លាញ់ហានក៏ដូចគ្នាគឺគ្មានបញ្ហាអ្វីកើតឡើងសោះតែចំណាយចំពោះហាលីនិយាយតែងឿនឆ្ងល់សម្លាញ់ណានឡុងរួចផុតពីគ្រោះថ្នាក់ឬរៀនមានជីវិតបានហេតុអ្វីបានជាមិនត្រាប់ទៅប៉ារបស់ខ្លួនព្យាបាលរបស់ខ្លួនឯងឲ្យជាសះស្បើយនៅពេលនេះហេតុអ្វីបានជាបញ្ញាជួបខ្ញុំទាំងតកកហល់បែបនេះចឹងណានឡុងនិយាយតបទៅវិញភ្លាមមិនទៅសម្លាញ់ហានប្រកាសជាមិនតន់ដឹងខ្លួននៅឡើយទេមិនថាខ្ញុំហាននឹងសម្លាញ់ហាននៅពេលនេះគឺត្រូវបានកត់ចូលនៅក្នុងបញ្ជីខ្មៅនៃប៉ាផ្លូវវិញ្ញាណខ្មោចបាត់ហើយបើនិយាយតាក់ទងជាមួយនឹងបញ្ហាទាំងនេះវាគឺជារឿងមួយដែលគួរឲ្យអស់សម្ដៅវ៉ាងធីនគូគេគឺសិតចិត្តលះបង់អ្វីគ្រប់យ៉ាងទាំងអស់ដើម្បីទទួលបាននៅកណ្ដាប់ទ្រព្យប៉ុន្តែយ៉ាងណាកណ្ដាប់ទ្រព្យទាំងអស់ក៏បានធ្លាក់ចូលនៅក្នុងកណ្ដាប់ដៃពួកយើងទាំងពីរហើយអ្វីដែលគាត់ទទួលបាននៅថ្ងៃនោះវាគឺជាផែនទីធ្វើដំណើរទៅកាន់ជ្រុំភ្នំបិសាចធ្លាក់ហើយដូច្នេះសម្លាញ់ហានទទួលបានកណ្ដាប់ទ្រព្យអ្វីខ្លះដែរទៅហាលីនិយាយប្រាប់ខ្ញុំគឺទទួលបានកណ្ដាប់ទ្រព្យចិញ្ចៀនខ្មៅមួយវងលឺចឹងឯណានឡុងគាត់ពិតជាខ្ជិបអើងើបក្រោកឡើងសម្លាញ់ហានគឺទទួលបានចិញ្ចៀនខ្មៅនោះវាគឺពិតជាអស្ចារ្យខ្លាំងណាស់តែហាលីគឺពិតជាឆ្ងល់មិនដឹងថាចិញ្ចៀនខ្មៅមួយវងហ្នឹងវាគឺមានអ្វីពិសេសទេអញ្ចឹងសង្ឃឹមថាសម្លាញ់ណានឡុងនិយាយប្រាប់ព័ត៌មានលម្អិតឲ្យខ្ញុំបានដឹងផងតែលូវីជីងក៏និយាយប្រាប់ថាហើយសម្លាញ់ទាំងពីរសម្រាប់សិនចោះតើខ្ញុំនិយាយរៃរាប់តាក់ទិនជាមួយនឹងបញ្ហាចិញ្ចៀនខ្មៅដែលតាំងពីដំណើរមកគេនិយាយថាចិញ្ចៀនខ្មៅនេះត្រូវបានបង្កើតចេញពីដែកខ្មៅឯកផ្កាយដែលមកពីពិភពខាងក្រៅហើយគេត្រូវបានបំបែកចេញជាចិញ្ចៀនជីនហើយនឹងយ៉ាងជាធម្មតាចិញ្ចៀននេះវាគឺមិនបានបញ្ចេញឥទ្ធិពលអ្វីទេប៉ុន្តែចំណាក់ប្រសិទ្ធបានជួបប្រទះជាមួយនឹងពលិធម្មពលវាប្រហារនៅក្នុងចរពភ្នំបិសាចធ្លាក់វាប្រកាសជានឹងបញ្ចេញសក្តានុពលរបស់វាទៅប្រឆាំងជាមួយនឹងពលិនៃការវាប្រហារនៅក្នុងនោះហើយក៏អាចប្រើប្រាស់កម្លាំងថាពលនៃពលិការពារនៅរូបរាងកាយរបស់ខ្លួនឯងនឹងផងដែរដូច្នេះដោយការពីមុនមកគ្រីស្មនឆាំងខុនគាត់ក៏បានពឹងលើអាវុធកណ្ដោទ្រព្យមួយនេះហើយដែលអាចការពារខ្លួនគាត់ឲ្យមានសុវត្ថិភាពចាក់ឈីមកខាងក្រៅវិញបានហាលីក៏បានយកចិញ្ចៀនខ្មៅនឹងចេញមកនៅទៅពេលឃើញចឹងគាត់ដឹងថាមើលទៅសម្លាញ់ហានទទួលបាននេះគឺជាចិញ្ចៀនយេនហើយដូច្នេះហាលីគិតក្នុងចិត្តថាបើអញ្ចឹងមាននោះចិញ្ចៀនឲ្យខ្ញុំបានយកពីមីប៉ាជិនយូវាគឺជាចិញ្ចៀនយ៉ាងជាក់ជាមិនខានប៉ុន្តែពួកគេទៅពីប្រកាសជានឹងមិនដឹងទេថាចិញ្ចៀនទាំងពីរវងយេនហើយនឹងយ៉ាងគឺស្ថិតនៅក្នុងកណ្ដាប់ដៃរបស់ខ្ញុំពួកគេទៅពីមិនដឹងអញ្ចឹងនោះគឺកាន់តែល្អក៏និយាយសួរទៅកាន់អ្នកទាំងពីរនៅវឹកខាត់ទាំងពីរគិតចឹងមិនដែរតែទើបជាមួយនឹងរឿងទាំងអស់នេះអញ្ចឹងណាឡុងក៏និយាយថាវាគឺជាកាត់ប៉ិតណាពួកយើងគឺចង់សហការជាមួយនឹងអ្នកវឹកខាត់ហានដើម្បីចូលនៅក្នុងជ្រុំភ្នំបិសាចធ្លាក់ចំណែកកាលូវីជីងនិយាយតាំងលាខ្លួនដោយការពីមុនគាត់ក៏បានខកខានបានចូលរួមនៅក្នុងជ្រុំភ្នំរៀបច្បងឆាងខុនដោយសារតែនៅពេលនោះប៉ាថេនជីរបស់គាត់គឺកំពុងតែមានបញ្ហាដែលត្រូវដោះស្រាយហាលីចូលចិញ្ចៀនខ្មៅមកលើសាតុកនិយាយលើកឡើងតាក់ទិនជាមួយនឹងជ្រុំភ្នំបិសាចធ្លាក់វាគឺជាទីកន្លែងដែលគ្រោះថ្នាក់បំផុតដែលស្ថិតនៅទឹកដីថេនណាន
หากខ្ញុំពិតជាងឿនឆ្ងល់ហេតុអ្វីបញ្ជីពូនទាំងអស់គ្នាសុចិត្តប្រទៅឋានអាយុជីវិតជនខាងក្នុងជំរំភ្នំពិស័យធ្លាក់អញ្ចឹងណាត់ឡងនិយាយតបទៅវិញភ្លាមសម្លាញ់ហានគឺមិនដឹងទេនៅពេលដែលពួកយើងទាំងអស់គ្នាហ្វឹកហាត់បណ្ដោះកម្រិតទី4ដំណាក់កាលចុងក្រោយហើយអ្វីដែលធ្វើបន្តទៀតគឺត្រូវតែព្យាយាមបំបាយទៅដល់កម្រិតទី5ហើយម្ចាស់ទីបតតឹងជាមួយនឹងរបៀបនៅវិធីសាស្ត្រនៅក្នុងការបំបាយទៅដល់កម្រិតទី5គ្មាននរណាគេម្នាក់បានឃើញវិធីសាស្ត្រនេះជាយូរណាស់មកហើយដល់លើចឹងហារីក៏និយាយប៉ាន់ស្មានដូច្នេះមានន័យថាវិធីសាស្ត្របំបាយទៅដល់កម្រិតទី5គឺស្ថិតនៅក្នុងជំរំភ្នំពិស័យធ្លាក់នឹងមែនទេណាត់ឡងក៏និយាយថាបាននិយាយតាមត្រង់ទៅរៀនច្បងឆាំងខុនដែលគាត់គឺជាបុព្វបុរសរបស់ខ្ញុំគាត់ក៏បានសុខចិត្តប្រទៅប្រឋានអាយុជីវិតចូលនៅក្នុងជំរំភ្នំពិស័យធ្លាក់នោះគឺដើម្បីស្វែងរកពីអាចកបាំងវិធីសាស្ត្រនៅក្នុងការបំបាយទៅដល់កម្រិតទី5នឹងឯងហើយដល់ខ្ញុំនឹងសម្លាញ់លូក៏បានស្វែងយល់និងស្រាវជ្រាវតាក់ទិនជាមួយនឹងអាចកបាំងជំរំភ្នំពិស័យធ្លាក់ជាច្រើនឆ្នាំមកហើយដែរហើយក៏ដឹងថានៅទីនោះគឺមានគ្រោះថ្នាក់យ៉ាងណាក៏ដោយប៉ុន្តែពួកយើងទាំងពីរគឺគ្មានចិត្តស្ទាក់ស្ទើរអ្វីទេហើយលេងនិយាយសួរបន្តហេតុអ្វីបញ្ជីពូនទាំងពីរមិនក៏ហៅមនុស្សដែលស្ថិតនៅក្នុងបរិបទរបស់ខ្លួនដែលមានសមត្ថភាពខ្លាំងៗមកចូលរួមដែរទៅមិនបញ្ជីនៅពេលនេះមានតែខ្ញុំហើយនឹងពួកលោកទាំងពីរនាក់អញ្ចឹងណាស់ឡងនិយាយប្រាប់ថាទីមនុស្សគឺចិញ្ចៀនខ្មៅគឺបានត្រឹមតែបញ្ចេញកម្លាំងថាពលការពារមនុស្ស3នាក់តែប៉ុណ្ណោះហើយចំណែកឯ head part ទី2សម្លាញ់ហានក៏ណាតែយល់ដឹងដោយខ្លួនឯងហើយបន្ទាប់ពីរឿងហេតុដែលបានកាត់ឡើងកាលពីថ្ងៃមុននោះខ្ញុំគឺលែងជឿទុកចិត្តអ្នកផ្សេងដោយងាយៗទៀតហើយនៅថ្ងៃនោះសម្លាញ់ហានគឺមិនបានធ្វើអ្វីខ្ញុំទេនៅក្នុងលំពេលដែលខ្ញុំកំពុងតែចោកខ្សោយប៉ុន្តែផ្ទុយទៅវិញគឺបានផ្ដល់ជំនួយជួយខ្ញុំបន្ថែមទៀតអញ្ចឹងជាហេតុដែលថ្ងៃនេះខ្ញុំគឺសុខចិត្តហៅសម្លាញ់ហានមកចូលរួមសហការជាមួយនឹងខ្ញុំម្ដងទៀតលុះវិញជីងគាត់ងើបក្រោកឡើងនិយាយថាសម្លាញ់ហានអ្វីៗគ្រប់ចាំងពួកយើងគឺបាននិយាយដែលគ្មានការលាក់បាំងអ្វីទេតែសម្លាញ់ហានគិតយ៉ាងម៉េចដែរហាលីរបស់យើងគឺមិនតន់និយាយប្រាប់អ្វីទេក៏បានផ្លាទីមកដល់ទីកន្លែងផ្ទះសំណាក់វិញដៃរបស់គេគឺកាន់ផ្លាបញ្ជាត្បូងមួយដែលជាទីតាំងកំណត់ទីតាំងដែលពួកគេបានបន្សល់ទុកនៅសម័យនឹកគិតថយក្រោយអ្វីមិញនេះហាលីនិយាយសួរពួកអ្នកទាំងពីរថាតើពួកអ្នកទាំងពីរគេមានកម្រងទៅកាន់ជំរំភ្នំពិស័យធ្លាក់នៅពេលណាដែរណាន់ឡងនិយាយប្រាប់ថាស្នាមលំហប្រេះបែកនៅក្នុងជំរំភ្នំពិស័យធ្លាក់គឺមានភាពប្រែប្រួលខ្លាំងណាស់ប៉ុន្តែចំណាយរយៈពេលរៀងរាល់50ឆ្នាំម្ដងនៅក្នុងជំរំភ្នំពិស័យធ្លាក់គឺតែងតែមានការប្រែប្រួលខ្លះៗអញ្ចឹងនៅសល់រយៈពេលតែ3ឬមួយក៏4ឆ្នាំទៀតតែប៉ុណ្ណោះគឺដល់ពេលវេលា50ឆ្នាំនោះកាត់ឡើងម្ដងទៀតហើយហាលីលឺអញ្ចឹងនិយាយថាដូច្នេះហើយរឿងបញ្ហានេះវាគឺមិនជារឿងបញ្ញាពេកទេអញ្ចឹងនៅពេលវេលានោះចិត្តមកដល់ចាំខ្ញុំប្រាប់ចម្លើយថាខ្ញុំគួរទៅឬមួយក៏មិនគួរទៅប្រាប់ទៅកាន់អ្នកទាំងពីរឲ្យបានដឹងទៅចាស់ប៉ុន្តែអ្នកទាំងពីរមិនចាំបាច់បារម្ភទេទោះបីជាខ្ញុំមិនទៅក៏ដោយប៉ុន្តែខ្ញុំគឺអនុញ្ញាតឲ្យពួកអ្នកទាំងពីរយកជាជាងខ្មៅរបស់ខ្ញុំទៅប្រើប្រាស់ទៅចោះដើម្បីការពារសុវត្ថិភាពអ្នកទាំងពីរលឺអញ្ចឹងហើយញញឹមទាំងសប្បាយចិត្តអញ្ចឹងហាលីក៏បានគិតក្នុងចិត្តតាក់ទិនជាមួយនឹងមនុស្សដែលបានបំបាយកម្រិតទី4ហើយបន្តមកព្យាយាមហ្វឹកហាត់បណ្ដោះកម្រិតរាំងស្ទះដោយបញ្ហាទាំងអស់នោះពួកគេគឺត្រូវតែស្វែងរកវិធីសាស្ត្រនៅក្នុងការដោះស្រាយដើម្បីបំបាយនៃកម្រិតនៃការហ្វឹកហាត់ជាហេតុដែលពួកគេសុខចិត្តប្រតិបត្តិអាយុជីវិតនិងគ្រោះថ្នាក់បែបនេះហើយនៅហាលីនៅពេលនេះគឺមិនចង់គិតអ្វីច្រើនទេគួរតែគិតតាក់ទិនជាមួយនឹងវិធីសាស្ត្រដោះស្រាយជាមួយនឹងសត្វកង្កែបភ្លើងជាមុនសិនបិទទ្វារចូលនៅខាងក្នុងសង្ងំហ្វឹកហាត់ទៅ